អ្នកទាំងអស់គ្នាដែលឃើញវីដេអូពេលហ្នឹងដូចជាអីគេradio show របស់ Ariana Grande គាត់ទៅដូចធ្វើ podcast ចឹងតើឬគេពាក់កាសពាក់អីនិយាយគ្នាហើយតមកអាពាក់ hoster ហ្នឹងសួរ Ariana Grande ឡើងឆ្លើយគាត់សួរថាចេះតើ Ariana Grande ហ្នឹងជ្រើសរើសរវាងអត់ make up ពេញមួយថ្ងៃហើយនឹងអត់ទូរស័ព្ទពេញមួយថ្ងៃយកមួយណាហើយសួរចេញមកឡើងឆ្លើយចង់និយាយថាថៃមនុស្សស្រីអត់ make up ហ្នឹងមិននៅបានមែនចង់និយាយចឹងណាហើយសួរសំណួរចឹងមកអូខ្ញុំស្អប់អាសេរីពួកអ្នកសម្ភារខ្លះចាពេលសួរប្រុសៗពីការងារសួរពីសមត្ថភាពអីអីចឹងដល់ពេលសម្ភារមនុស្សស្រីសួរចេញមកវិធីសម្រក់ទងន់ធ្វើមិនកុំឲ្យឡើងគីឡូយមសួរតែពាក់ព័ន្ធមួយសម្រាប់ហើយចង់និយាយថាមនុស្សស្រីទៅណាអត់ឆ្ងាយក្រៅពីហ្នឹងមែនជួយចិត្តនិយាយទៅពីរឿងហ្នឹងមែនហើយណារឿងដូចគេ make up អីអីហ្នឹងមុខគេស្អាតស្រាប់អីគ្រាន់គេបន្ថែមឲ្យមានសោភ័ណភាពអីចឹងមិនមែនគេមុខអាក្រក់ដូចយើងហើយគេរស់អត់ make up អត់កើតទេចង់និយាយចឹងអាពួកប្រុសប្រុសខ្លះមកម៉ែចឹងគាត់ឡើងក៏ក្រិចអត់ hygiene អត់អីខ្លួនឯងនោះអត់គិតទេតែពេលសួរគេវិញចឹងមកអូយហើយស្រីស្នួរចឹងអញ្ចឹងខ្ញុំឃើញច្រើនជាងគេគឺពួកអឺរ៉ុបតែបើសួរវិញចឹងមកគេហៅអាស្រុតស្មើគ្នាយមយើងស្ដាប់ចឹងមកគឺល្អៀងហ្មងមនុស្សប្រុសគឺវាសួរបែបសកាសួរអីអីចឹងដល់ពេលមនុស្សស្រីសួរចឹងមកក៏ប៉េះលេះបើអត់និយាយពីរឿងគេសុកតងន់ឡើងតងន់រឿងស្អីគេថែថែសម្ផស្សអីហ្នឹងទេវាសួររឿងស្នេហាសួរអីចឹងទៅចាថាមនុស្សស្រីជាអត់ផុតតែពីរឿងហ្នឹងមិនមែនគេធ្វើអីអត់កើតទេធ្វើការងារផ្សេងអីទៀតសមត្ថភាពអីគេផ្សេងទៀតធ្វើអត់កើតទេបានតែប៉ុណ្្នឹងឯងមិនសួរតែប៉ុណ្្នឹងសូម្បីតែបើអ្នកនរគ្នាមើលរឿងដូចជាគាត់នៅក្នុង adventure អី Scarlett ក៏សួរគាត់ចឹងដែរវាថាពេលគេរៀបចេញសាច់រឿងអញ្ចឹងគេមិនមានគេអាហ្នឹងគេហៅស្អីគេដូច promote season គេអញ្ចឹងណា like character គេផ្សេងមួយទៀតសួរពីផលលំបាកនៅក្នុងការថតនៅក្នុងការអីអីអញ្ចឹងណាសួរពីស្អីគេអីដែល challenge គេអីអី new skill នោះអីដល់ពេលសួរគាត់ចេញមកធ្វើមិនឲ្យគាត់ថែអាសារៀងបានហើយពេលហ្នឹងចង់និយាយថាពួកបរទេសផងចាមានទុកគេ deal ហើយវិញនៅក្នុងសន្និសីទកសែតហ្នឹងហ្មងសួរគាត់ថាចេះគាត់គាត់បកទៅវិញថាមនុស្សប្រុសមួយមួយទទួលបានសំណួរបែបសាច់កាយអញ្ចឹងដល់ពេលសួរគាត់សួរពីចំណីហាដូចឲ្យសត្វទន្សាយមិនមែន like គាត់និយាយអង់គ្លេសថាស្អីគេ asking about the rabbit food អីអីចឹងណាហើយបែបហ្នឹងស្ងាត់ហើយចេញមកតែនិយាយយ៉ាងណាគ្នាថាសម័យណាសូម្បីតែឥឡូវ2025ហើយវានៅមានអាមនុស្សប្រុសភ្លាវភ្លាវមួយមួយចឹងពេលខ្លះមិនមែនមនុស្សប្រុសជួនកាលស្រីស្រីគ្នាឯងហ្នឹងចេញមករៀងញាក់ហ្មងទៅសួរប្លែកប្លែករៀងតែគេដល់ឥឡូវយើងតែយើងនេះមក make up អត់ក៏មានអាក្រក់ដែរណាគ្រាន់មកយើងបែបធម្មតាធម្មជាតិអីចឹងទៅហើយសួរចឹងមកសិតឲ្យរើសរវាងយកទូរស័ព្ទហើយនឹង make up យកមួយណាសួរចឹងមកវាភ្លើ